បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលកំពុងតាមដានទស្សនា Camcam 168ទាំងអស់ណែនាំឡានសំយ៉ងបងប្អូនជូនបងប្អូនដែលកំពុងស្វែងរកឡានដើម្បីដប់ភ្ញៀវដប់កសិផលដប់សម្ភារៈផ្សេងផ្សេងបាទឡានរ៉ូស៊ីបងប្អូនឡានណាលុយសំយ៉ង000ណាឆ្នាំ2000ពណ៌សស្អាតមែនទែនបងប្អូនណាខាងក្នុងខាងក្រៅគឺរៀបចំមិនឲ្យបងប្អូនទាស់ចិត្តទេដោយបងប្អូនឃើញស្រាប់ហ្នឹងណាមានកម្រាលតាបលោអីមកស្អាតម៉ាស៊ីនត្រជាក់ដំណើរការល្អអបលេខប្រព័ន្ធភ្លើងប្រព័ន្ធអីគឺដំណើរការស្អាតណាគ្រឿងក្រមហាប់ណែនណាធានាជូនបងប្អូនបាទស្លាកលេខភ្នំពេញ PQ ឡានអត់មានបញ្ហាទេឡានគឺជាប្រភេទឡានស្អាតបងប្អូនឃើញស្រាប់ហើយដោយរូបភាពរបស់ខ្ញុំបានបង្ហាញអញ្ចឹងបើបងប្អូនស្រឡាញ់បងប្អូនចង់បានសូមបងប្អូនខលទៅម្ចាស់ឡានទៅសម្រាប់តម្លៃគឺដូចខ្ញុំបានបង្ហាញនៅលើអេក្រង់អញ្ចឹងនៅក្នុងខ្ទង់ចំណងជើងអញ្ចឹងណាទីតាំងឡាននៅភ្នំពេញផ្សារជុកមាសបាទអរគុណច្រើនបងប្អូនដែលបានទស្សនាសូមជួយ Like និង Subscribe ទាំងអស់គ្នាបាទ